សួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូនេះគឺខ្ញុំធ្វើតេស្ត Class D 500 វ៉ាត់បាទធ្វើតេស្តមុនដាក់ឲ្យភ្ញៀវបាទធ្វើតេស្តមុននឹងដាក់ឲ្យភ្ញៀវប៉ុន្តែនេះធ្វើតេស្តឲ្យបងប្អូនមើលតែមួយគ្រាប់ទេបាទបន្ទាប់មកគឺខ្ញុំអត់ថតឲ្យបងប្អូនបន្តមើលទៀតទេដោយសារជាប់ level តេស្ត ampli ច្រើនណាបាទហ្នឹងហើយអញ្ចឹងខ្ញុំតេស្ត Class D 500 វ៉ាត់នេះជាមួយនឹង switching ខ្ញុំបាទ switching ខ្ញុំបងប្អូនគាត់អាសាសួរលក់អត់លក់អត់ចឹងណាបាទអត់ទេបងប្អូនគ្នាបាទដោយសារខ្ញុំមានដុំលពៅទេខ្ញុំមានតែដុំ switching នេះខ្ញុំស្រួលតេស្តណាបាទចឹងខ្ញុំរៀបខ្សែវាហើយសិនបាទអញ្ចឹង Class D 500 វ៉ាត់នេះកង់ដង100 វ៉ុលបាទវាស៊ីភ្លើងចាប់ពីបើនិយាយទៅ65វ៉ុលគឺល្មមតែម្ដងបាទសម្រាប់ Class D 500 វ៉ាត់នេះបងប្អូនគ្នាបាទកង់ដងវា100វ៉ុលនេះបាទ100វ៉ុលបើសិនថតពេលយប់470មីក្រូបាទអញ្ចឹងយើងធ្វើការតវាបាទងាយស្រួលតបើសិនខ្ញុំថតពេលថ្ងៃបងប្អូនមើលឃើញច្បាស់ណាតែសារខ្ញុំរវល់ខ្ញុំថតដល់ពេលយប់តែម្ដងបងប្អូនគ្នាហើយបាទអានេះគឺយើងជាប់ខ្សែចុយវាហើយមកហ្នឹងហើយហើយការតភ្ជាប់ហ្នឹងគឺខ្ញុំភ្ជាប់បែបនេះណាបាទហ្នឹងហើយភ្ជាប់បែបនេះបាទបាទយើងតចឹងមកអត់មានអីពិបាកទេបងប្អូនគ្នាបាទដល់ពេលយើងចេះទៅយើងស្រួលណាបាទការបើមិនតន់ចេះវាពិបាកងេមងាមយើងចេះតអីទៅយើងស្រួលចាំតិចបងប្អូនគ្នាបាទពងសក់ខ្សែភ្លើងតិចមកហើយខាងនេះយើងមើលនេះគេមានសញ្ញាយើងមើលបាទ Gen D នេះខ្សែម៉ាស់វានៅកណ្ដាលហ្នឹងហើយហើយបោកហ្នឹងហើយយើងដាក់មកបាទតឲ្យត្រូវមកតខុសវាអវលទេបាទជួនកាលវល់ហើយវាអត់លឺហើយអាខាងគេហានោះគឺដកបាទហ្នឹងកាលខ្ញុំតរបៀបចឹងបងប្អូនគ្នាបាទតអញ្ចឹងស៊ូមបងប្អូនមើលគៀកតិចហ្នឹងហើយឃើញទេការតខ្ញុំគឺខ្ញុំតបែបនេះណាបាទតបែបនេះហើយចេញពី switching មកក៏3ច្រកដែរហ្នឹងហើយ3ច្រកឃើញទេឃើញទេបាទហើយយើងតចឹងមកហើយកន្លែងនេះគឺបាសហ្នឹងហើយយើងចេញទៅបាសបាទយើងតវាហើយបាទអាណាខ្សែបាសខ្សែបាសហ្នឹងបងប្អូនគ្នាបាទតខ្សែបាសចូលមកតវារួចរាល់អស់មួយគ្រាប់នេះគឺខ្លាំងគួរសមណាបងប្អូនគ្នាបាទហ្នឹងហើយខ្លាំងគួរសមអាចវាយ4ទឹកក៏ជា5មួយគ្រាប់បានបាទហើយខ្ញុំប្រើប្រែនេះបាទនេះប្រើប្រែនេះប្រែនេះគឺស៊ីភ្លើង12វ៉ុលរហូតដល់24តែខ្ញុំដាក់12វ៉ុលដែរបាទអញ្ចឹងបងប្អូនអរគ្នាបាទក្នុងកឡោនវានេះណាបាទក្នុងកឡោននេះខ្ញុំប្រាប់បងប្អូនអរគ្នាកឡោនណាដែលចូលទៅ Class D បាទអញ្ចឹងបងប្អូនអរគ្នាបាទចំពោះកឡោននេះបាទកឡោននេះយើងចូលទៅបាទ Class D 500 វ៉ាត់ហ្នឹងហើយនេះយើងដោតចូលឡើង input វាមកប៉ាច់បាទហ្នឹងហើយហើយបន្ទាប់មកប្រែនេះគឺខ្ញុំប្រើខ្សែនេះណាបាទខ្សែនេះយើងប្រើ Bluetooth ក៏បានដែរតើយើងភ្ជាប់ Bluetooth តែនេះយើងរៀបចូលធុងយកទៅបានស្អាតណាតែបើលាបចេះគឺអញ្ចឹងញ៉ែញ៉ៃអញ្ចឹងបាទឃើញតែញ៉ែញ៉ៃប៉ុន្តែគុណភាពល្អណាបាទឥឡូវខ្ញុំភ្ជាប់ហើយអស់ហើយឥឡូវខ្ញុំចាប់ភ្លើងចូលប្រែបាទប៉ាច់ឃើញភ្លឺហ៎បាទបាទ ប្រែភ្លឺឃើញទេបាទហើយយើងបន្ថយវាអស់សិនមកចាំយើងបើកសំឡេងវាចាំយើងស្រែតាមហ្នឹងហ្នឹងហើយតោះឥឡូវយើងដោតបាទយើងដោតឲ្យខ្លះ D ដំណើរការ OK បាទឃើញទេវល់ហើយហាលហើយមួយលហើយខ្ញុំបងប្អូនអើយបាទលហើយបាទនេះសំឡេងឃើញទេបាទគោះតែក្បាលគោះតែក្បាលដូចនេះគោះតែក្បាលដូចហ្នឹងបងប្អូនឃើញទេបាទញាក់តាលើហ្នឹងបាទតហឹងបាទតែនេះអាសាយប់ហើយខ្ញុំអត់ហ៊ាននេះទេបងប្អូនគ្នាបាទអានេះគ្រាន់តែជាធ្វើបទបង្ហាញបងប្អូនទាំងអស់គ្នាណាបាទហើយខ្លះឌីវល់ខ្លាំងមែនតើបងប្អូនគ្នាបាទណាអូដល់លហើយចាក់ស្រូវបាទហ្នឹងហើយអញ្ចឹងយើងអាចបើកតិចតិចបានអត់អីទេណាបាទខ្ញុំសាកបងប្អូនមើលទៅបាទហើយអានេះយើងដោតចូលទូរស័ព្ទមកនេះក្បាលនេះដោតចូលទូរស័ព្ទមកអត់មានបញ្ហាអីទេណាបងប្អូនគ្នាបាទគ្មានបញ្ហាអីទេបាទយើងប្រើវាចឹងមកបាទណោះខ្ញុំប្រាប់បងប្អូនតាមត្រង់បងប្អូនគ្នាបាទខ្ញុំស្រឡាញ់តែសំឡេងនេះទេបាទស្រឡាញ់តែសំឡេងអាសាសំឡេងនេះឮច្បាស់ល្អតែម្ដងបងប្អូនគ្នាបាទសំឡេងឮច្បាស់ណាបាទឮច្បាស់អញ្ចឹងខ្ញុំប្រាប់បងប្អូនទៅហើយណារាល់ទំនិញទាំងអស់ដែលបងប្អូនទិញខ្ញុំទៅខ្ញុំធ្វើការតេស្តសាក់លបងវារួចរាល់បាទខ្ញុំដាក់ឲ្យណាបាទបញ្ជាក់ឲ្យណាមិនថាតំណែងតូចមិនថាតំណែងធំបងប្អូនដែលទិញខ្ញុំទៅគឺខ្ញុំធ្វើការសាក់លបងហើយបាទហ្នឹងហើយចាប់បានសាក់លបងហើយអញ្ចឹងខ្លះ D នេះស្អែកខ្ញុំរៀបឲ្យអធិជនខ្ញុំបាទនៅខាងពោធិ៍សាត់ចំនួន10ដើមណាបាទ500វ៉ាត់នេះបាទហើយគាត់យកប្រែនេះ6ដើមប្រែនេះបាទហើយកងដង4គ្រាប់កងដងបាទកងដង4គ្រាប់ហើយប្រែសាប់2ដើមគាត់យកណាបាទអញ្ចឹងថ្ងៃស្អែកគឺខ្ញុំធ្វើតេស្តឲ្យគាត់បាទបន្ទាប់ពីតេស្តហើយពេលល្ងាចអីវ៉ាន់បញ្ជាក់ឲ្យខ្ញុំដាក់ទៅពេលល្ងាចទេប៉ុន្តែបើសិនល្ងាចមេឃភ្លៀងខ្ញុំលើកថ្ងៃណាបាទដោយសារកន្លែងផ្ញើវាឆ្ងាយណាបាទកន្លែងផ្ញើទៅវាឆ្ងាយដល់ពេលអញ្ចឹងត្រូវការពេលវេលាដែរបាទហ្នឹងហើយបើសិនមេឃភ្លៀងខ្លាំងគឺมันអាចផ្ញើចេញបានទាន់ពេលវេលាទេបាទអញ្ចឹងបងប្អូនដែលចង់បានខ្លះ D តាក់តងមកបាទ500វ៉ាត់1000វ៉ាត់អត់ទាន់មានទេណាបាទហើយខ្ញុំបញ្ជាក់ម្ដងទៀតគឺខ្ញុំធ្វើតេស្តរួចរាល់ឲ្យខ្ញុំដាក់ឲ្យណាបាទធ្វើតេស្តរួចរាល់ឲ្យខ្ញុំដាក់ឲ្យបាទរាល់សំដេញតូចធំទាំងអស់ដែលទិញពីខ្ញុំទៅគឺខ្ញុំធ្វើតេស្តណាបាទមិនថាប្រែតូចប្រែធំបំភ្លីមិនក៏ដោយបាទធ្វើតេស្តរួចរាល់ខ្ញុំដាក់ឲ្យបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានលេខទូរស័ព្ទទាំង3000គឺជាលេខ Telegram បាទខ្ញុំដាក់ខាងក្រោមវីដេអូនេះបងប្អូនចាំចូលទស្សនាមើលអរគុណវីដេអូខ្ញុំមានតែប៉ុណ្ណឹង bye bye.